ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំបាញ់បែវបន្ទាប់ពីយើងកោសសាច់ដូងដាក់នៅលើនំនេះរួចហើយនំនេះគឺអាចញ៉ាំបានពីររបៀបទី1គឺយើងនឹងញ៉ាំជាមួយនឹងទឹកខ្ទិះដូងស្រូបពីលើហើយរបៀបទី2គឺយើងនឹងយកល្ងសខ្មៅនឹងមករោយពីលើវិញដោយមិនប្រើទឹកខ្ទិះដូងទេដូច្នេះបងប្អូនទាំងអស់គ្នាអាចជ្រើសរើសទៅតាមចំណូលចិត្តរៀងខ្លួនបានឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំចំពោះគ្រឿងផ្សំគឺខ្ញុំបានបែងចែកទៅតាមផ្នែកនីមួយៗផ្នែកទី1នេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើសណ្ដែកមានដូចជាសណ្ដែកបាយបករួចស្ករសហើយនិងអំបិលចំពោះបរិមាណរបស់គ្រឿងផ្សំនីមួយៗគឺខ្ញុំមានសរសេរនៅលើវីដេអូនឹងតែម្ដងចា៎នេះគឺជាគ្រឿងផ្សំផ្នែកទី2សម្រាប់ធ្វើសាច់នំបាញ់បែវមានដូចជាម្សៅអង្កតម្សៅឆាអំបិលស្ករសទឹកហើយនិងខ្ទិះដូងផ្នែកទី3នេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកខ្ទិះដូងមានដូចជាខ្ទិះដូងស្ករសអំបិលស្លឹកតើយហើយនិងម្សៅឆាផ្នែកទី4គឺជាគ្រឿងផ្សំសម្រាប់រោយពីលើមានដូចជាសាច់ដូងចាស់ល្ងសខ្មៅតោះអញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកសណ្ដែកបាយបករួចនឹងមកលាងទឹកចេញឲ្យស្អាតហើយមុននឹងយើងអាចប្រើវាបានគឺយើងត្រូវត្រាំទឹកវាចោលរយៈពេល2ម៉ោងសិនបន្ទាប់ពីលាងទឹកស្អាតហើយគឺត្រូវច្រោះទឹកចេញឲ្យស្ងួតបន្ទាប់មកទៀតគឺយកទៅដាក់ចំហុយរយៈពេល20នាទីហើយមុននឹងដាក់ចំហុយសណ្ដែកនោះគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិនសម្រាប់សាច់សណ្ដែកដែលយើងត្រូវយកទៅញ៉ាំជាមួយនឹងនំបាញ់បែវហ្នឹងគឺមានពីរបែបទី1គឺយើងត្រូវស្ងោរឬក៏ចំហុយក៏ប៉ុន្តែគ្រាប់របស់វានៅតែមូលដដែលចំណែកឯបែបទី2បន្ទាប់ពីចំហុយឬក៏ស្ងោររួចគឺយើងត្រូវយកវាទៅកិនឲ្យម៉ត់ចាបន្ទាប់ពី20នាទីរួចមកសណ្ដែករបស់យើងគឺបានឆ្អិនល្អហើយសម្រាប់ខ្ញុំគឺខ្ញុំជ្រើសរើសយកសាច់សណ្ដែកដែលនៅទាំងមូលបន្ទាប់ពីចំហុយរួចដូច្នេះបន្ទាប់ពីចំហុយឆ្អិនរួចយើងគ្រាន់តែយកស្ករសហើយនិងអំបិលបន្តិចដែលយើងបានត្រៀមរួចហ្នឹងមកលាយច្របល់ចូលគ្នាវាជាការស្រេចពេលនេះសណ្ដែករបស់យើងគឺធ្វើបានរួចរាល់ហើយអញ្ចឹងគឺយើងអាចទុកវាមួយឡែកសិនបានឥឡូវនេះគឺយើងនាំគ្នាមកធ្វើទឹកខ្ទិះដូងម្ដងជាដំបូងគឺយើងត្រូវចាក់ទឹកខ្ទិះដូងដែលយើងបានត្រៀមរួចហ្នឹងចូលទៅក្នុងឆ្នាំងនោះបន្ទាប់មកទៀតគឺយើងត្រូវបើកភ្លើងមធ្យមកូរទឹកខ្ទិះដូងនៅលើភ្លើងនោះបន្តិចរួចហើយត្រូវចាក់អំបិលនិងស្ករសចូលរួចហើយត្រូវកូរឲ្យស្ករសនិងអំបិលនឹងរលាយល្អសិនចាំយើងដាក់ស្លឹកតើយចូលទៀតបន្ទាប់ពីទឹកខ្ទិះដូងរបស់យើងបានពុះហើយគឺយើងអាចស្រង់ស្លឹកតើយនោះចេញបានបន្ថយភ្លើងបន្តិចរួចហើយត្រូវយកទឹកមកលាយជាមួយនឹងម្សៅឆានេះរួចកូរឲ្យសព្វហើយចាក់ម្សៅឆានោះចូលទៅក្នុងឆ្នាំងទឹកខ្ទិះនោះម្ដងបន្តិចនិងកូរឲ្យជាប់ដៃប្រសិនបើយើងប្រើភ្លើងខ្លាំងពេកហើយកូរអត់ជាប់ដៃទេវាអាចធ្វើឲ្យទឹកខ្ទិះរបស់យើងនឹងឡើងដុំបានពេលនេះទឹកខ្ទិះដូងគឺបានពុះម្ដងទៀតហើយអញ្ចឹងគឺយើងអាចលើកវាចុះរួចទុកមួយឡែកសិនឥឡូវគឺយើងនាំគ្នាមកលាយម្សៅដើម្បីធ្វើសាច់នំបាញ់បែវជាដំបូងគឺយើងត្រូវចាក់ម្សៅអង្ករនឹងចូលទៅបន្ទាប់មកទៀតគឺជាម្សៅឆាស្ករសអំបិលរួចហើយត្រូវកូរគ្រឿងស្ងួតនោះឲ្យចូលគ្នាបានសព្វល្អបន្ទាប់មកទៀតគឺយើងត្រូវចាក់ទឹកជាមួយនឹងទឹកខ្ទិះដូងដែលយើងបានត្រៀមរួចនឹងចូលទៅរួចច្របល់ឲ្យសព្វម្សៅសម្រាប់ធ្វើនំបាញ់បែវគឺអត់ខាប់ទេទឹកវាគឺរាវបែបនេះឥឡូវនេះម្សៅរបស់យើងគឺបានត្រៀមរួចរាល់ហើយអញ្ចឹងយើងនាំគ្នាទៅចាក់នំទាំងអស់គ្នាជាដំបូងគឺត្រូវដាំទឹកកន្លះឆ្នាំងឲ្យពុះសិនបន្ទាប់មកគឺយើងត្រូវយកកូនចាននោះទៅដាក់ចំហុយប្រហែលជា1នាទីសិនការដែលយើងត្រូវដាក់កូនចានចំហុយមុនបែបនេះគឺដើម្បីកុំឲ្យសាច់នំរបស់យើងស្អិតជាប់ខ្លាំងពេកនៅពេលដែលវាឆ្អិនហើយការចាក់ម្សៅគឺយើងចាក់ម្ដងតែបន្តិចទេព្រោះអីកម្រាស់របស់នំហ្នឹងគឺស្ដើងល្មម
បន្ទាប់មកយើងនឹងដាក់ចំហុយរយៈពេល5នាទីឬមួយក៏រហូតដល់សាច់នំរបស់យើងនឹងឆ្អិនបាន 80% នៅពេលណាដែលសាច់នំផុនយើងឆ្អិនពេលនោះសាច់របស់វានឹងឡើងថ្លានៅពេលដែលសាច់នំរបស់យើងបានឆ្អិនហើយពេលនោះគឺយើងអាចយកសណ្តែកដែលយើងបានចម្អិនរួចហ្នឹងមកដាក់ពីលើវារួចហើយគ្របគម្របវិញនឹងដាក់វាចំហុយម្ដងទៀតរយៈពេល1នាទីចាពេលនេះនំបាញ់បែវរបស់យើងគឺបានឆ្អិនហើយដូច្នេះបងប្អូនត្រូវបន្តចាក់នំបែបនេះរហូតដល់ម្សៅរបស់យើងនឹងអស់ទៅចំណែកឯចានវិញប្រសិនបើបងប្អូនមានចានសំប៉ែតតូចបែបនេះគឺកាន់តែល្អឬមួយទៀតក៏បងប្អូនអាចប្រើជាពុម្ពដែកបែបនេះក៏បានដែរចំពោះបងប្អូនដែលអត់ចូលចិត្តពិសាទឹកខ្ទិះដូងទេគឺបងប្អូនអាចពិសាជាមួយនឹងល្ងខ្មៅក៏បានឬមួយក៏ល្ងសក៏បានតែមុននឹងយើងអាចពិសាបានគឺត្រូវរំលីងវាឲ្យឡើងក្រហមនិងឈ្ងុយសិនបន្ទាប់ពីលីងល្ងឆ្អិនរួចហើយគឺបងប្អូនគ្រាន់តែយកល្ងសហើយនិងខ្មៅនឹងមកច្របល់ចូលគ្នារួចហើយដាក់ស្ករសបន្តិចវាជាការស្រេចចំពោះស្ករសនេះវិញគឺបងប្អូនអាចដកចេញបានប្រសិនបើអត់ចូលចិត្តផ្អែមទេនៅពេលដែលយើងឆ្កឹះនំចេញពីចានគឺបងប្អូនអាចប្រើជាស្លាបព្រាស្ដើងដូចខ្ញុំអញ្ចេះក៏បានឬមួយអាចប្រើជាកាំបិតវិញក៏បានដែរចំពោះសាច់ដូងដែលយើងត្រូវញ៉ាំជាមួយនឹងនំបាញ់បែវនេះត្រូវតែជាសរសៃស្ដើងតូចបន្ទាប់មកគឺយើងយកសាច់ដូងដែលយើងបានកោសរួចនឹងដាក់ពីលើនំនោះសម្រាប់បងប្អូនដែលចូលចិត្តពិសាជាមួយនឹងល្ងយើងគ្រាន់តែយកល្ងដែលយើងបានលាយចូលគ្នាអំបាញ់មិញហ្នឹងមកដាក់ពីលើវាជាការស្រេចតែសម្រាប់បងប្អូនដែលចូលចិត្តពិសាជាមួយនឹងទឹកខ្ទិះដូងវិញគឺអាចជ្រលក់ជាមួយនឹងទឹកខ្ទិះដូងឬមួយក៏ស្រូបពីលើវិញក៏បានដែរអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមវីដេអូបានហើយជាចុងក្រោយសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតអរគុណច្រើនជម្រាបលា